ញ៉ែយក្រោយយើងធ្វើបន់ខ្នាតម៉ែឪហូបកើតកំពង់ស្រីឃ្លាតណែពុកម្ដាយរស់នៅកូនត្រូវទៅធ្វើទៀនបំបត្តិតែក្តីឃ្លាននឹងហើយហៅថាបន់ខ្នាត បុនខែភ្លឺកំចាំគាត់ឈឺបរិភោគមិនកើតម៉ែឪនៅជាហៅថាបុនខ្នើតគាត់បរិភោគអីកើតបបានជាងបុនរណូចដល់គាត់ទៅបាត់ជីវិតបុនខែងងឹតដូចថ្ងៃ16មកកូនចៅទាំងឡាយយកបាយឲ្យខ្មោចគឺឥតប្រយោជន៍ខ្មោចណាចេះស៊ីអេង ដឹកមានសាច់ចិញ្ចលងារទៅជាពេញទីមិនគិតរកភួយបានមួយឬពីរມັນចាំងសំគីរកអីពូកអោយគាត់ត្រូវតែរករបស់ធ្វើស្នាប់ទន់រស់ទន្តាប់ជូនគាត់កុំចាំដាច់ខ្យល់ទើបខ្វល់គ្រប់មាត់យកស្នាប់បាយរុំគាត់ទន្តាប់អោយអស់អោយភ្លើងត្រេកអរទទួលអំណរមិនដឹងត្រូវខុសមិនដឹកមិនខ្វល់ខ្វាយជូនឪពុកម្ដាយការគាត់នៅរស់ចាំដល់ខ្យល់គាត់អស់ទើបបីធ្វើបុណ្យមហោឡាការគាត់រស់នៅឯងព្រឹកល្ងាចចាយក្ដួលក្ដៅស្រេកឃ្លាន
ក្មៀនជំងឺកាលគាត់មិនឈឺនោះគេរាល់គ្នាມັນអាណិតម៉ែដល់ម៉ែឈឺក្រុមឲ្យគេទៅគេរាល់គ្នាមរុញមិនចូលឪម៉ែស្លាប់បាត់ហើយកូនចៅឲ្យចវាត់ប្រាប់បញ្ញាតិនផៅតកូលឃោសនាធន់ធានព្រៀកលៀតឲ្យចូលជុំគ្នាអើប្រមូលឲ្យធ្វើបន់ឲ្យខ្លោច ខែផលគុណចែកថ្ងៃក្តៅកលែកថ្ងៃទឹកហិនហោចញ៉េម្ដាយឪពុកចាស់ចាស់ក្តៅណាស់អណោមិនរៀបទឹកស្រោចជូនឪពុកម្ដាយសោះកាលតែគាត់នៅនឹងពុំមានថ្នមថ្នាក់មិនដងទឹកដាក់ពីងដោយសង្គ្រោះ ដល់ពេលគាត់ស្លាប់នោះស្រាប់តែស្មោះអបទឹកក្អមនោះហៅមកលើកងើចំអាការគាត់តៃរស់នៅមិននំគ្នាទៅធ្វើការបើវ៉ះដាក់វេនក្រោយមុនតបប្រគុណគាត់ចាស់ដល់ស្លាប់ទៅហើយធ្វើណាស់អញមិនដើមគ្នាដោះ ដូចស្រោចចាយគល់ឈើអេងងក់ងេងើមិនដឹងត្រូវខុសទើបមកវណ្ណៃទាស្មាលាអើកំហុស
bê đèo quạt nâu rô, hôi mà đèo bồ chiêng.